OK អញ្ចឹងយើងឡើងមកដល់យើងសេរីទីតាំងកៅអីហើយយើងពាក់ខ្សែក្រវ៉ាត់ឲ្យបានត្រឹមត្រូវយល់ទេខ្សែក្រវ៉ាត់ហើយយើងត្រូវមានសោថឡានមានសោអញ្ចឹងមានសោយើងត្រូវជន់ហ្វ្រាំងយើងកាច់សោបឆេះយល់ទេដូចឡានមាន smart key ជន់ហ្វ្រាំងចុច smart key បឆេះយល់ទេឡានអគ្គិសនីយើងគ្រាន់តែជន់តែហ្វ្រាំងទៅដំណើរការម៉ាស៊ីនហើយនេះដំណើរការម៉ាស៊ីនហើយ ណា បាទអញ្ចឹងកាលណាចង្កូតវាធូរឡានយើងកំពុងដំណើរការម៉ាស៊ីនហើយហ្នឹងយើងអាចដាក់លេខបានធម្មតាណា OK តោះឥឡូវយើងមើលទៅមើលខាងក្រោមអញ្ចឹងខាងក្រោមវាមានឈ្នាន់2យល់ទេអញ្ចឹងឈ្នាន់នៅខាងឆ្វេងអាហ្នឹងគេហៅថាឈ្នាន់ហ្វ្រាំង OK ហើយខាងស្ដាំគេហៅថាឈ្នាន់ហ្គា OK អញ្ចឹងឈ្នាន់ហ្វ្រាំងរបស់យើងមុនពេលដែលយើងបញ្ឆេះឡានទី1យើងត្រូវជន់ហ្វ្រាំងសិនយល់ទេបាទហើយមុនពេលដែលយើងដាក់លេខឬក៏បន្ថយល្បឿនក៏យើងត្រូវជន់ហ្វ្រាំងដែរណាបាទហើយហ្គានៅខាងស្ដាំហ្គាហ្នឹងតួនាទីវាសម្រាប់តែយើងតម្លើងល្បឿនណាកាលណាបើសិនយើងចង់លឿននឹងឲ្យយើងជន់ហ្គាទៅលឿនហើយយើងចង់ឈប់យើងជន់ហ្វ្រាំងវិញមកណា OK តោះប្រើជើងជន់មកបាទអញ្ចឹងជើងយើងពេលយើងចង់ជន់ហ្វ្រាំងជន់ហ្គាយើងត្រូវដាក់កែងជើងយើងនៅលើកម្រាលហើយយើងរេកែងជើងចាហ្វ្រាំងហ្គាហ្វ្រាំងហ្គា OK តោះជន់មើលជន់ហ្វ្រាំងជន់ហ្គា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  OK ឥឡូវចាំជើងនៅហ្វ្រាំងនៅខាងណាហ្វ្រាំង ហ្វ្រាំងនៅខាងឆ្វេង ខាងឆ្វេងមែនទេចុះហ្គា ខាងស្ដាំ ខាងស្ដាំមែនទេបាទអញ្ចឹងហ្វ្រាំងទួនាទីធ្វើអីគេដឹងអត់ ប្រឈប់ ប្រឈប់អីទៀត បន្ថយល្បឿន អីទៀតមុនពេលដាក់លេខ អមិនពេក ឬក៏បញ្ឆេះឡានជន់ហ្វ្រាំងអត់ ជន់ ជន់ហ្វ្រាំងណោះអញ្ចឹងកាលណាបើសិនយើងអត់ជន់ហ្វ្រាំងយើងដេឡានឆេះទេអញ្ចឹងយើងត្រូវជន់ហ្វ្រាំងឲ្យយើងដេឡានដេឡានបាទហើយមុនពេលបញ្ចូលលេខក៏យើងត្រូវជន់ហ្វ្រាំងដែរអញ្ចឹងកាលណាបើសិនយើងអត់ជន់ហ្វ្រាំងយើងបញ្ចូលលេខអត់ចូលទេឬក៏ដាក់លេខអត់ចូលទេណា OK តោះឥឡូវយើងមកមើលលើទៀតបាទអញ្ចឹងនេះកន្លែងដែលយើងដាក់លេខយល់អត់អញ្ចឹងកន្លែងជន់ហ្វ្រាំងសិនមកបាទជន់ហ្វ្រាំងអញ្ចឹងដាក់ចុះមកក្រោមចេះអានេះស្មើនឹងអក្សរ D យល់ទេអញ្ចឹងអក្សរ D នេះតួនាទីវាសម្រាប់ដែលយើងបើកបរទៅមុខធម្មតាយល់អត់ហើយបើសិនយើងចង់ឲ្យឡានយើងថយក្រោយយើងត្រូវរុញឡើងលើចេះអញ្ចឹងឡើងលើចេះលេខអាយ៉ែថយក្រោយយល់អត់អញ្ចឹងករណីបើសិនយើងចង់ថយក្រោយយើងត្រូវរុញឡើងលើនេះគេហៅថាអក្សរ O ឬក៏ R អានេះគេហៅថាលេខអាយ៉ែថយក្រោយណាហើយមួយទៀតអក្សរ N អក្សរ N ហ្នឹងនេះនៅលេខនេះដាក់ចូលមកក្រោមតិចមកណានេះអក្សរ N អក្សរ N ហ្នឹងយើងអាចរុញឡានបានឬក៏ស្ដោងឡានបានធម្មតាឬក៏យើងចង់បើថាឥឡូវយើងទៅញ៉ាំកាហ្វេហើយយើងចតអាវាចតក្រោយគេអញ្ចឹងគេឲ្យយើងដាក់អក្សរ N ដើម្បីគេស្រួលរុញណាវិញមកក្រោយបានធម្មតាយល់អត់បាទអញ្ចឹងដាក់អក្សរ N ឲ្យគេទៅយល់អត់បាទនេះអក្សរ P បាទអញ្ចឹងអក្សរ P នេះតួនាទីវាសម្រាប់ឲ្យយើងចតឬក៏ឈប់អញ្ចឹងករណីបើសិនយើងចង់ចតយើងដាក់ជួរអក្សរ P តែម្ដងយល់ទេអូនបាទហ្នឹងហើយតោះឥឡូវអូនឯងដាក់ D មើលជន់ហ្វ្រាំងមកដាក់ D បាទ D នេះបាទដាក់អក្សរ O បាទដាក់អក្សរ P ដាក់អក្សរ N តិចមក N មកក្រោមតិចបានទេ OK នេះអក្សរ N គេ N ហ្នឹងស្មើនឹងផ្ដាច់លេខឬក៏ដោះលេខអស់ហើយយល់ទេ OK បាទ OK អញ្ចឹងដាក់ P សិនមកតោះឥឡូវគ្រូប្រាប់របៀបប្រព័ន្ធចង្កូតម្ដងបាទអញ្ចឹងចង្កូតឡានយើងកាន់ចំតំណឹងមួយតំណឹងមួយយល់អត់ហាមកាន់ខាងក្នុងហាមកាន់ដៃមួយយល់អត់អាចង្កូតឡានហ្នឹងដូចវងមួយនាឡិកាអញ្ចឹងយល់អត់អញ្ចឹងអានេះម៉ោងម៉ានដឹងទេ 12 ម៉ោង12ដល់ពេលចំមកខំចេះម៉ោងម៉ានម៉ោង1ណាម៉ោង1មែនទេបាទទៀតមក 2 OK អញ្ចឹងដៃខាងស្ដាំយើងនេះកាន់ចំម៉ោង3យល់អត់បាទនេះម៉ោងម៉ាន 12 12ទៀត 11 ទៀត 9 OK អញ្ចឹងដៃឆ្វេងកាន់ចំម៉ោង9យល់អត់បាទហាមកាន់ខាងក្នុងហាមកាន់ដៃមួយ OK ណាអញ្ចឹងពេលយើងវិលចង្កូតយើងវិលទេតោះវិលមកបាទហ្នឹងចាត់នេះមួយ OK នេះយល់អត់? ណាទៅវិញតោះតោះវិលហូតបងបានបាទទៀតទៅបើទៀតបើទៀត OK មកវិញមកបានប៉ុណ្ណឹងก่อนប៉ុណ្ណឹងសិនណា។